វីដេអូមួយនេះនឹងនាំអ្នកទាំងអស់គ្នាធ្វើដំណើរជាមួយខ្ញុំពីតំបន់មេជ្រៃទៅតំបន់ប្រែកទាល់ដែលតំបន់ទាំងពីរនេះគឺជាភូមិលិចទឹកនៅលើបឹងទន្លេសាបរបស់យើងហើយដូចគ្នាតំបន់ប្រែកទាល់គឺជាតំបន់នៃសត្វស្លាបដ៏ធំមួយនៃប្រទេសកម្ពុជារបស់យើងដែលមានសត្វស្លាបរហូតទៅដល់រាប់លានក្បាលហើយដូចគ្នាតំបន់ប្រែកទាល់គឺជាតំបន់មួយដែលស្ថិតនៅចុងនៃស្ទឹងសង្កែដែលហូរកាត់ខេត្តបាត់ដំបងជារឿងមួយដែលសោកស្ដាយមែនទែនសម្រាប់ពួកខ្ញុំដែលសារតែពេលវេលាពួកយើងគឺមានតិចដូច្នេះពួកយើងអត់បានចូលដល់តំបន់សត្វស្លាបនឹងតែម្ដងទេតែវីដេអូមួយនេះគឺបាន record ទស្សនវិជ្ជាទាំងស្រុងពីមេជ្រៃទៅដល់ប្រែកទាល់ដូច្នេះទស្សនាទាំងអស់គ្នា